អ្នកជំងឺកូវីដ-19មួយរូបទៀតមានវ័យ46ឆ្នាំបានស្លាប់នៅមន្ទីរពេទ្យបងឯកខេត្តប្រសិទ្ធនុអ្នកជំងឺកូវីដ-19ម្នាក់ទៀតបានស្លាប់នៅមន្ទីរពេទ្យបងឯកខេត្តប្រសិទ្ធនុនេះព្រឹកថ្ងៃទី២៧ខែមិនិនាឆ្នាំ២០២១នេះបើតាមការបញ្ជាក់របស់លោកស្រីយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលអ្នកស្លាប់ដោយសារជំងឺកូវីដ-19រូបនេះជាស្ត្រីជនជាតិខ្មែរមានឈ្មោះប៉ាន់ស៊ីណុនអាយុ41ឆ្នាំរស់នៅខ